ពិធីសែនក្រុងពាលីបុកគ្រឹះបាទសាងសង់អគារថ្មីលាក់បុកគេបុកពីដើមអានឹងពីជូរដល់គេគេបុកពីដើមដឹងហ៎ចាំមកឲ្យបងប៉ាន់បុកហ៎អូខេអូខេអូខេត្រូវកបាតានឹងឡា